ស្រាប់តែអើទៅលើអ្នកគ្នាបើអើទៅលើធ្នឹមផ្ទះហ្នឹងគឺចង់និយាយថាអ្នកគេបាក់ឃើញមនុស្សស្រីកំពុងតែធ្លាក់ទន្លាក់សក់អ្នកគ្នាបាក់ទន្លាក់សក់បាទសួស្ដីអ្នកនេះបាទជួបគ្នានៅវីដេអូថ្មីហ្នឹងហើយថ្ងៃនេះខ្ញុំបាទមានអ្វីប្លែកទៀតហើយអ្នកនេះបាទហ្នឹងហើយថ្ងៃនេះខ្ញុំបាទមកនាំអ្នកគ្នាមកមើលហ្នឹងហើយផ្ទះមួយកន្លែងអ្នកគ្នាបាទនៅខាងតលេសាបអ្នកគ្នាបាទគឺនៅតាមដងមាត់ស្ទឹងសែនអ្នកគ្នាបាទស្ទឹងសែនកំពុងធំនេះគឺតាមនៅតាមដងស្ទឹងសែនហ្នឹងហើយដែលទឹកលិចអ្នកគ្នាបាទត្រូវបានម្ចាស់គេទុកចោលអញ្ចឹងហើយគេឡើងទៅស្រុកអញ្ចឹងហើយនិយាយផ្ទះដែលគេធ្វើសម្រាប់នេះអ្នកគ្នាបាទសម្រាប់ធ្វើស្រែនៅតែខែប្រាំងគេធ្វើស្រែអញ្ចឹងអ្នកគ្នាប៉ុន្តែឥឡូវខែវស្សាអញ្ចឹងទឹកវាលិចឡើងទឹកឥឡូវទឹកធំនេះគ្នាមុនគឺលិចកំដៅបាន2កាំនេះគ្នាបាទគឺឥឡូវទឹករឹងស្រកហើយអ្នកគ្នាបាទហ្នឹងហើយគឺខ្ញុំបាទចង់បង្ហាញថាផ្ទះនេះអ្នកគ្នាបាទគឺខ្ញុំបាទហ្នឹងហើយមកដាក់ម៉ោងនឹងគ្នាមកដាក់ម៉ោងផងនឹងរៀបខ្យងផងអ្នកគ្នាបាទគឺហ្នឹងហើយគឺដេកនឹងនឹងអ្នកគ្នាបាទស្រាប់តែអ្នកគ្នាបាទមួយយប់គឺខ្ញុំអត់បានដេកទេអ្នកគ្នាបាទគ្នាខ្ញុំ3នាក់អ្នកគ្នាបាទចង់និយាយថាអត់បានដេកយ៉ាងម៉េចនោះអ្នកគ្នាគឺខ្ញុំបាទនឹងលំអិតពីផ្ទះមួយកន្លែងដែលនៅខាងតលេសាបនៅដងនៅមាត់ដងស្ទឹងសែនហ្នឹងគ្នាបាទហ្នឹងហើយខ្ញុំបាទនឹងលំអិតពេលបន្តិចទៀតនេះអ្នកគ្នាបាទនឹងហើយអ្នកថ្មីថ្មីអ្នកគ្នាបាទកុំភ្លេចនឹងជួយចុច Subscribe ដាក់រូបរំដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីអ្នកគ្នាបាទហ្នឹងហើយកុំឲ្យខាត់ពេលវេលាយូរអ្នកគ្នាបាទខ្ញុំបាទលំអិតពីផ្ទះមួយកន្លែងដែលនៅតាមដងមាត់នេះអ្នកគ្នាតាមមាត់ទលេមាត់នេះអ្នកគ្នាមាត់ស្ទឹងសែនអ្នកគ្នាបាទនៅខាងទលេសាបយើងហ្នឹងហើយចង់និយាយថាខ្ញុំបាទមកដាក់ម៉ោងផងខ្ញុំបាទយប់ឡើងខ្ញុំរៀបខ្យងអញ្ចឹងនេះគេបាទរៀបខ្យងប្រហែលម៉ោង2បន្ទាប់យប់អីខ្ញុំបាទក៏ត្រឡប់មកដេកវិញអ្នកនេះបាទស្រាប់តែខ្ញុំបើកទ្វារចូលដេកអ្នកនេះបាទស្រាប់បើកនេះបើកទ្វារចូលដេកក៏រៀបចំកន្លែងដេកអញ្ចឹងណាគេបាទគេចងមុងចងអីអញ្ចឹងអ្នកនេះបាទស្ដេកអត់ទន់លក់អ្នកនេះស្រាប់តែអើទៅលើអ្នកនេះបាទអើទៅលើធ្នឹមផ្ទះហ្នឹងគឺចង់និយាយថាអ្នកគេបាទឃើញមនុស្សស្រីកំពុងតែធ្លាក់ទន្លាក់សក់អ្នកនេះបាទទន្លាក់សក់អង្គដល់ញោមអ្នកនេះបាទគឺសក់វិញមែនទេអ្នកនេះបាទតែអោនឈ្ងោកមុខមកក្រោមគឺនៅខាងលើធ្នឹមអ្នកនេះបាទគឺជាមនុស្សស្រីអ្នកនេះបាទមិនដឹងថាជាជំនាញទេឬក៏ជាខ្មោចទេអ្នកនេះបាទប៉ុន្តែខ្ញុំបាទជឿថាប្រហែលជាជំនាញទេច្រើនជាងអ្នកនេះបាទគឺនោះថាយើងជាមនុស្សថ្មីអញ្ចឹងអ្នកនេះបាទចូលប្រទេសគេហ្នឹងហើយគេថានេះណាគេបាទគេថែរសានៅផ្ទះគេនៅតើថែរសាម្ចាស់ដើមគេអញ្ចឹងនេះបាទក៏បង្ហាញឲ្យខ្ញុំឃើញនេះបាទគ្នាខ្ញុំ3នាក់ឃើញតែ2នាក់ទេអ្នកនេះបាទចង់និយាយថាខ្ញុំឃើញតែម្នាក់ឯងនេះបាទមិនឃើញតែម្ដងនេះបាទឃើញ3ដងនេះបាទមួយយប់នេះគឺឃើញ3ដងគឺម្ដងទៀតអ្នកនេះបាទអង្គុយសន្ទោកជើងនេះបាទអង្គុយសន្ទោកជើងលើធ្នឹមចង់និយាយថាអ្នកនេះមើលទៅគួរខ្លាចមែនទេអ្នកនេះបាទនេះគេចង់ដាស់តឿនយើងអ្នកនេះបាទហ្នឹងហើយយើងមកនៅកន្លែងគេយើងគួរតែសុំការអនុញ្ញាតអត់ធុបអីទៅនេះបាទសុំកន្លែងគេស្នាក់នៅអញ្ចឹងអ្នកនេះបាទគឺខ្ញុំមកឆៅឆៅតែម្ដងនេះបាទគឺអត់មានបានសុំអីទេនេះគេបាទគឺអត់ថាអត់គិតថាអត់អីនេះបាទគឺចូលទៅដេកទៅហ្នឹងហើយក៏គេមកប្រាប់យើងដូចជាគេមកប្រាប់យើងអញ្ចឹងនេះគេបាទគឺនេះគឺជាកន្លែងដែលគេថែរក្សាអញ្ចឹងនេះបាទហ្នឹងហើយព្រៃដែរអុយប្រយ័ត្នប្រយែងຫມាត់កផងហ្នឹងហើយយើងទៅកន្លែងណាយើងអង្គុយកន្លែងណាយើងស្នាក់នៅកន្លែងណាយើងគួរតែសំគេដែរនេះមកគឺថ្លៃចាស់ថាថ្លៃថោកអុយដៃថ្លៃអុយមន់អញ្ចឹងនេះមកគឺយើងនិយាយសំគេទៅយើងមានធូបក៏យើងអុជទៅនេះមកកាច់ដើមព្រៃធោព្រៃបន្តិចមកយើងអុជធូបទៅប្រាប់គេទៅក៏យើងអាចនៅបានហ្នឹងនេះបាទហ្នឹងហើយវីដេអូគឺចង់ចែកមេនតែប៉ុណ្ណឹងនេះបាទ